អោប្រពោបិតាដែលគង់នៅឋានសួគ៌កូនសូមថ្វាយសិរីរុងរឿងទៅកាន់ព្រះអង្គពេលនេះកូនពិតជាត្រូវការជំនួយមកពីទ្រង់សូមព្រះអង្គជួយអោកូនមានជំនឿមាំមួនទុកចិត្តដែលមិនសង្ស័យសូមអោកូននៅតែមានជំនឿនិងជឿទុកចិត្តព្រះអង្គជានិច្ចទោះបីមានបញ្ហាអ្វីកើតឡើងក៏ដោយសូមកុំអោកូនរៀតថយតែសូមអោភាពឆេះឆួលដែលកូនមាននៅតែបន្តនៅជាប់ជាមួយកូនជានិច្ចអរគុណព្រះអង្គអាមែន